ភាពសិល្បៈឬកំពូលមហាវិរៈសាស្ត្រខ្មែរព្រះបាទជ័យវរ័នទី
រដ្ឋប្រហារសម្រាប់ស្ដេចយសោវរ្ម័នទី2ហើយឡើងសោយរាជ្យក្នុងគ្រិស្តសករាជ1165-1177Thank you.
1177ស្ដេចចាស់ដែលនាមជ័យអន្តរវរ្ម័នទី4បានលើកទ័ពតាមផ្លូវទឹកចូលមកលើកលែងនគរកម្ពុជាក៏មានស្ដេចចាស់មួយអង្គទៅទ័ពមកលើកលែងកម្ពុជាចៅខ្មាំងឆ្លៀមទៀនទេដល់រីករាយណាមានបាញ់ទឹកក្រោយបាញ់ទឹកក្រោយមានមានមានថតថតយាមេឈ្នះទីជាម្ចាស់ពេលនេះកម្ពុជាជារបស់យើងកម្ពុជាជារបស់យើងចាប់ពីថ្ងៃនេះតទៅយើងជាស្ដេចផែនដីនៃនគរកម្ពុជាព្រះនាមជ័យអន្តរវរ្ម័នទី4ព្រះមីតាមីគូរីតូដែលជាស្ដេចជ័យរៀបអបអរជំនឿព្រះអង្គជាទីក៏បានរៀបចំអង្គការកម្លាំងកងទ័ពដើម្បីតស៊ូរបស់មហានគរពីក្នុងដៃខ្មាំងសត្រូវជាទៀតThank you.
ជាសំរិទ្ធបានប្រមូលជាក្រុមហាត់ប៉ុនប៉ុនក្រុមមុខជាសរសាពលវិជ័យសន្តិជាពិសេសពលតានីអង្គិតដើម្បីពីជំនុំសំតិសត្រព្រះអង្គជិះព្រះគុណបានរៀបចំសរសាកម្លាំងទុកជើងទឹកមួយយ៉ាងសំខាន់ដល់ទុកសម្រាប់ទុកនិងពីសំតិចាក់ដល់ព្រះអង្គជិះថាបំរាញ់ស្មាននិងចំណុចខ្សោយរបស់កងទ័ពចាគឺស្ថិតនៅលើកងយានីចុងI'm sorry.
និងដែលមានក្រុមជំនាញទឹកដបខាងខ្លែចាំជួយអន្តរាគមន៍មួយរងហើយយ៉ាងជួយក្រុមដបអញ្ជើញឲ្យទឹកដបជាច្បាស់ជាព្រមទីធំដើម្បីជួយចាត់ក្នុងស្ត្រីឆ្នាំពីរក្នុងក្រុមនេះលោកគុំអង្គ
Thank you.